សូមគោរពជម្រាបសួរប្រិយមិត្តជាទីមេត្រីថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពីកំជ្រួចវង OM70 ដែលកម្ពុជាយើងបានប្រើប្រាស់ជាប្រចាំហើយនឹងធ្វើការវឹកវើជាញឹកញាប់ផងដែរអាវុធនេះបានធ្វើការបង្ហាញជាសាធារណៈជាច្រើនលើកមកហើយព្រមទាំងក្នុងការគាំទ្រក្នុងការប្រយុទ្ធក្នុងពេលចំនួនព្រំដែនរវាងកម្ពុជានិងថៃផងដែរទោះបីជា OM70 ជាប្រភេទដូចទៅនឹង BM21 ក៏ដោយប៉ុន្តែនេះគឺជាប្រភេទទំនើបកម្មមួយរបស់ប្រទេសឆែកចេញពី BM21 OM70 គឺជាអាវុធដែលផលិតដោយប្រទេសឆែកវាបានធ្វើទំនើបកម្មចេញពី BM21 ដើម្បីនឹងជំនួស OM51 ដែលជាស៊េរីចាស់របស់ខ្លួនហើយ OM51 នោះគឺជាប្រភេទដូចទៅនឹង BM13 ផងដែរសម្រាប់ OM70 វាមានឡានប្រភេទ Tatra T813 ដែលមានកម្លាំងម៉ាស៊ីន 4000 cc ស្មើនឹង250 HP វាមានម៉ាស៊ីនភ្លើងកម្លាំង184 kW វាមានកង់8រថយន្តនេះមានប្រវែង 8.75 ម៉ែត្រទទឹង 2.50 ម៉ែត្រកម្ពស់ 2.7 ម៉ែត្រវាប្រើប្រាស់យុទ្ធជន 6 នាក់ហើយវាអាចចល័តមានល្បឿន 85 គីឡូម៉ែត្រក្នុង1ម៉ោងដោយធ្វើប្រតិបត្តិការបានចម្ងាយ 400 គីឡូរថយន្តទាំងមូលមានទម្ងន់ 33.7 តោនវាមានរ៉ុកែតចំនួន 40 គ្រាប់នៅលើឡានបំរុងនឹងដាក់បញ្ចូលក្រោយពីការបាញ់រួចសម្រាប់ OM70 ដើម្បីត្រៀមខ្លួននៅក្នុងការបាញ់វាត្រូវការតែ 2 នាទីកន្លះតែប៉ុណ្ណោះហើយវាអាចធ្វើការបាញ់ម្ដងមួយគ្រាប់ឬក៏មួយដងមួយកញ្ច្រែងក៏បានដែរហើយវាបាញ់40គ្រាប់នៅក្នុង20វិនាទីតែប៉ុណ្ណោះវាប្រើប្រាស់ប្រព័ន្ធអគ្គិសនីដើម្បីបញ្ឆេះរ៉ុកែតទាំងអស់នោះសម្រាប់មួយកញ្ច្រែងរបស់រ៉ុកែតនេះមានចំនួន40គ្រាប់ដែលវាអាចបាញ់កំទេចគោលដៅទំហំ3ហិកតាដែលមានកម្លាំងផ្ទុះយ៉ាងខ្លាំងទៅលើតំបន់ដែលត្រូវកំទេចនោះ OM70 មានកំណុង40ដែលមានរ៉ុកែតដែលមានទំហំ122មីលីម៉ែត្រវាអាចបាញ់រ៉ុកែតប្រភេទ 9M22U និង 9M522 វាអាចបាញ់2រ៉ុកែតក្នុងពេល1វិនាទីហើយដែលមានល្បឿន690ម៉ែត្រក្នុង1វិនាទីវាបាញ់បានចម្ងាយពីចន្លោះ20ទៅ40គីឡូម៉ែត្រហើយរ៉ុកែតខ្លះក៏អាចបាញ់រហូតដល់60គីឡូម៉ែត្រផងដែរហើយមានក្រុមហ៊ុនមួយដែលហៅថា BGT Defense បានធ្វើទំនើបកម្ម OM70 នេះទៅជាប្រភេទ OM70 Modular ដែលអាចដាក់រ៉ុកែតប្រភេទ227មីលីម៉ែត្រផងដែរបច្ចុប្បន្នកម្ពុជារបស់យើងមានរ៉ុកែតប្រភេទនេះចំនួន50គ្រឿងដែលយើងបានទិញពីប្រទេសឆែកបាទសូមអរគុណសម្រាប់ការតាមដានទស្សនាសូមជម្រាបលា